បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបាទថ្ងៃនេះដែរខ្ញុំបាទសូមលើកយកនៅផ្លែឈើចំនួន7មុខបាទដែលយើងពិសារទៅគឺអាចជួយលាងជាតិពុលបាទនិងជួយតម្រង់នោមរបស់យើងបានច្រើនបំផុតបាទហើយផ្លែឈើទាំងនេះគឺមានច្រើនបំផុតបាទនៅក្នុងប្រទេសយើងបាទពុកម៉ែបងប្អូនគឺបានដឹងហើយថាតម្រងនោមឬក៏ក្រលៀនហ្នឹងគឺជាសរីរាង្គបាទដែលមានមុខងារសំខាន់ណាស់នៅក្នុងរាងកាយរបស់យើងការជ្រើសរើសអាហារសម្រាប់បរិភោគនិងមានជីវជាតិល្អនិងគ្មានជាតិពុលគឺជាកត្តាដែលអាចឲ្យតម្រងនោមរបស់យើងមានសុខភាពល្អបាទជាពិសេសផ្លែឈើប៉ុន្មានមុខនេះបាទជួយសម្អាតតម្រងនោមនិងបញ្ចេញជាតិពុលចេញពីរាងកាយបាទដូច្នេះហើយអ្នកដែលមានជំងឺតម្រងនោមគួរតែពិសារឲ្យបានទៀងទាត់បាទថាតើផ្លែឈើទាំងនោះអស់នោះបាទមានអីខ្លះបាទសូមមកតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទទី1គឺទំពាំងបាយជូរបាទទំពាំងបាយជូរគឺជាផ្លែឈើដែលមានប្រយោជន៍សម្រាប់រាងកាយជាពិសេសតម្រងនោមការសិក្សាផ្នែកវេជ្ជសាស្ត្របានបង្ហាញថាផ្លែទំពាំងបាយជូរមានផ្ទុកសារធាតុ resveratrol មានតួនាទីប្រឆាំងនឹងការរលាកនិងជួយការពារតម្រងនោមពីការខូចខាតវិធីដែលត្រឹមត្រូវគួរបរិភោគឲ្យបាន15ផ្លែបាននៅក្នុងមួយថ្ងៃឲ្យមុខងារតម្រងនោមកាន់តែមានប្រសិទ្ធភាពនិងការពារការខ្សោយតម្រងនោមបាទបាទនេះគឺទី1ពាក់ព័ន្ធនឹងផ្លែទំពាំងបាយជូរអញ្ចឹងយើងគឺគួរបរិភោគ15ផ្លែនៅក្នុងមួយថ្ងៃបាទដើម្បីឲ្យមុខងារតម្រងនោមនឹងកាន់តែមានប្រសិទ្ធភាពនឹងការការពារការខ្សោយតម្រងនោមទី2គឺពាក់ព័ន្ធនឹងផ្លែឪឡឹកបាទផ្លែឪឡឹកគឺជាផ្លែឈើដ៏ពេញនិយមមួយដែលមនុស្សភាគច្រើនចូលចិត្តក្រៅពីជួយបញ្ចេញជាតិទឹកមានមនុស្សតិចណាស់ដែលដឹងថាឪឡឹកមានប្រយោជន៍សម្រាប់តម្រងនោមអ្នកជំនាញបានធ្វើការពិសោធន៍រកឃើញថាផ្លែឪឡឹកមានមុខងារប្រឆាំងនឹងជាតិពុលដែលប្រមូលផ្ដុំក្នុងរាងកាយដែលអាចការពារក្រលៀនមិនឲ្យធ្វើការហួសពីសមត្ថភាពថែមទាំងជួយឲ្យសរីរាង្គមួយនេះកាន់តែល្អប្រសើរឡើងផងដែរបាទអញ្ចឹងចំពោះផ្លែឈើទី2គឺពាក់ព័ន្ធនឹងឪឡឹកបាទយើងដឹងហើយថាឪឡឹកគឺវាសម្បូរទៅដោយជាតិទឹកបាទវាជួយបំពេញជាតិទឹកនៅក្នុងខ្លួនយើងហើយវាក៏ជួយទៅលើការការពារក្រលៀនបានមិនឲ្យធ្វើការហួសនៅសមត្ថភាពនិងសរីរាង្គកាន់តែប្រសើរឡើងផងដែរចំពោះផ្លែឈើទី3គឺពាក់ព័ន្ធនឹងផ្លែ strawberry បាទផ្លែ strawberry នេះគឺនៅក្នុងប្រទេសកម្ពុជាយើងក៏សម្បូរច្រើនណាស់ដែរបាទហើយយើងអាចរកទិញបាននៅលើទីផ្សារបាន strawberry គឺជាផ្លែឈើដ៏ពេញនិយមមួយនៅក្នុងពេលបច្ចុប្បន្ននេះក្រៅពីនេះ strawberry គឺមានសារធាតុចិញ្ចឹមជាច្រើនជាពិសេសសារធាតុប្រឆាំងអុកស៊ីតកម្មសារធាតុទាំងពីរនេះគឺអាចកម្ចាត់ radical សេរីដែលចូលបំផ្លាញតម្រងនោមបានដូច្នេះហើយទៅផ្លែ strawberry អាចការពារការខ្សោយតម្រងនោមនិងជៀសវាងនៅជំងឺរ៉ាំរ៉ៃដែលតាក់ទងទៅនឹងតម្រងនោមបាទបាទនេះគឺផ្លែ strawberry ចំពោះផ្លែឈើទី4គឺពាក់ព័ន្ធនឹងដើមផ្លែម្នាស់បាទផ្លែម្នាស់គឺជាផ្លែឈើមួយប្រភេទទៀតតែត្រូវបានញ៉ាំដើម្បីការពារតម្រងនោមបានបាទម្នាស់ជាផ្លែឈើដែលសម្បូរជាតិទឹកជាតិរ៉ែនិងសារធាតុប្រឆាំងនឹងអុកស៊ីតកម្មលើសពីនេះទៅទៀតម្នាស់ក៏មានសមត្ថភាពនៅក្នុងការលាងសម្អាតតម្រងនោមប្រឆាំងនឹងការរលាកបានផងដែរទាំងនេះហើយជាមូលហេតុដែលអ្នកជំនាញអាហារូបត្ថម្ភបានចាត់ទុកម្នាស់ក្នុងបញ្ជីមុខម្ហូបបាទសម្រាប់អ្នកជំងឺតម្រងនោមបាទបាទយើងដឹងហើយថាម្នាស់គឺជាផ្លែឈើដែលមានសារធាតុជាច្រើនបាទដែលជួយទៅដល់សុខភាពយើងបាទជាពិសេសទៅលើមនុស្សដែលមានជំងឺតម្រងនោមបាទដូច្នេះហើយគឺយើងគួរតែពិសារផ្លែម្នាស់នេះជាប្រចាំបាទដើម្បីប្រឆាំងនឹងការរលាកផងដែរបាទបាទចំពោះផ្លែឈើទី5គឺពាក់ព័ន្ធនឹងដើមផ្លែល្ហុងបាទផ្លែល្ហុងគឺជាផ្លែឈើដែលងាយស្រួលទិញបាទ
ងាយស្រួលរកទិញរកបាននៅជុំវិញផ្ទះចំពោះអ្នកតាមបណ្ដាខេត្តផ្លែល្ហុងគឺជាផ្លែឈើដែលមានជីវជាតិមានរសជាតិផ្អែមងាយស្រួលទទួលទានសម្បូរវីតាមីននិងកម្រិតប៉ូតាស្យូមទាបក្រៅពីជួយបំបត្តិក្ដៅក្នុងហើយផ្លែល្ហុងបាទក៏មានតួនាទីសំខាន់នៅក្នុងការការពារតម្រងនោមផងដែរបាទដូច្នេះអ្នកគួរតែញ៉ាំល្ហុងលាងមាត់ក្រោយពេលញ៉ាំបាយក៏បានឬក៏ប្រើល្ហុងខ្ចីមកចម្អិនអាហារនៅក្នុងម្ហូបអាហារក៏បានដែរបាទបាទនេះគឺជាផ្លែល្ហុងបាទផ្លែល្ហុងគឺយើងងាយស្រួលរកមែនទែនបាទជាពិសេសនៅតាមតំបន់ស្រុកស្រែចម្ការបាទគឺតែងតែតាមល្ហុងបាទធ្វើជាបង្អែមឬក៏ជាបន្លែបាទសម្រាប់ស្លហូបបាទហើយយើងដឹងហើយថាល្ហុងគឺមានជីវជាតិរសជាតិផ្អែមសម្បូរវីតាមីននិងប៉ូតាស្យូមបាទហើយល្ហុងក៏មានតួនាទីសំខាន់នៅក្នុងការការពារតម្រងនោមផងដែរបាទទៅផ្លែល្ហុងវាមានសារៈសំខាន់មកចំពោះអ្នកដែលមានជំងឺតម្រងនោមបាទទី6គឺពាក់ព័ន្ធនឹងផ្លែក្រូចថ្លុងបាទផ្លែក្រូចថ្លុងគឺជាផ្លែបូរីបាទដែលសម្បូរទៅដោយវីតាមីន C ការបរិភោគផ្លែក្រូចថ្លុងជាប្រចាំនឹងជួយបង្កើនភាពស៊ាំកាត់បន្ថយជាតិខ្លាញ់នឹងរក្សាស្ថិរភាពជាតិស្ករនៅក្នុងឈាមក្រៅពីនេះក្រូចថ្លុងក៏មានប្រសិទ្ធភាពនៅក្នុងការការពារខ្សោយតម្រងនោមកាត់បន្ថយហានិភ័យគ្រោះតម្រងនោមបានទៀតផងអ្នកអាចញ៉ាំវាស្រស់ស្រស់ឬក៏ច្របាច់យកតែទឹកឬប្រើប្រាស់នៅក្នុងការចម្អិនម្ហូបអាហារក៏បានបាទនេះគឺផ្លែឈើទី6បាទគឺពាក់ព័ន្ធនឹងផ្លែក្រូចថ្លុងបាទបាទចំពោះផ្លែឈើទី7ចុងក្រោយបាទពាក់ព័ន្ធនឹងផ្លែប៉ោមបៃតងបាទផ្លែប៉ោមពោបៃតងគឺ វាមានសារធាតុប្រឆាំងនឹងការរលាកនិងប្រឆាំងនឹងអុកស៊ីតកម្មការទទួលទានផ្លែប៉ោមពោបៃតងជាប្រចាំនឹងធ្វើឲ្យមុខងារតម្រងនោមមានភាពប្រសើរឡើងបាទសារជាតិភិកនិកសំទោសបាទសារធាតុភិកទីននៅក្នុងផ្លែឈើនេះក៏ជួយកាត់បន្ថយហានិភ័យនៃការខូចតម្រងនោមផងដែរបាទយើងដឹងហើយថាផ្លែប៉ោមគឺវាមាននៅក្នុងស្រុកយើងវាមាន2ទៅ3ប្រភេទបាទក៏ប៉ុន្តែផ្លែឈើផ្លែប៉ោមពោះបៃតងបាទទៅមានប្រយោជន៍នៅក្នុងការការពារតម្រងនោមបាទបាទពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបាទនេះគឺជាផ្លែឈើចំនួន7មុខបាទដែលជួយការពារថែរក្សាតម្រងនោមបាទដូច្នេះហើយយើងគួរតែទទួលទានបាទដើម្បីរក្សានៅតម្រងនោមក៏ដូចជាធ្វើឲ្យតម្រងនោមយើងមានសុខភាពល្អផងដែរបាទហើយផ្លែឈើទាំងអស់នេះគឺងាយស្រួលរកហើយនឹងងាយស្រួលនៅក្នុងការទទួលទានផងដែរបាទបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា